ទេលុយ អូចាប់អត់ចាប់អត់ អត់ទេទេទូរស័ព្ទសុំលុយអ្នកចាស់ អញអស់និយាយមក ខ្ញុំសុំលុយអ្នកចាស់និយាយថាថ្ងៃហ្នឹងពេលដែលខ្ញុំចេញពីធ្វើការមកតាមផ្លូវខ្ញុំក៏ឈានចូលទិញកាហ្វេដោយសារតែថ្ងៃនេះខ្ញុំមានអារម្មណ៍ថាវារៀងល្វើយហើយមានអារម្មណ៍ថាខ្សោះខ្លួនខ្លាំងដោយសារយប់មិញខ្ញុំដាក់យប់អញ្ចឹងខ្ញុំដាក់កាហ្វេទៅវារៀងបានឆ្លាស់ខ្លួនតិចដែរហើយនៅមុខតូបអេលក់កាហ្វេមានលោកតាម្នាក់គាត់បានលក់នំខ្មែររបស់យើងមានដូចជានំអីខ្លះខ្ញុំភ្លេចអស់ហើយតែយូរធម្មតាគាត់ជិះកង់ដើរលក់អញ្ចឹងវាមានដូចជាចេកឆាបមានពេលខ្លះមាននំអឺស្អីគេអានំខ្ញុំភ្លេចឈ្មោះបាត់អឺតាមហ្នឹងខ្ញុំក៏បានទិញចេកឆាបពីគាត់ដែរហើយអញ្ចឹងដោយសារតែឥឡូវហ្នឹងជាធម្មតាពេលខ្ញុំមកដល់ផ្ទះខ្ញុំមកដល់មុនគេមុនគេគឺខ្ញុំអត់មានសោចូលបន្ទប់ទេអញ្ចឹងមានតែឡើងមកលើមើលទេសភាពនៅទីក្រុងភ្នំពេញបន្ទាប់ពីថ្ងៃលិចស្អាតអ្នកគ្នាគា3ហ្នឹងគឺអាគាអុកីដេក្តីសម័យរបស់ខ្ញុំខ្ញុំចង់ឡើងទៅសម្រាកចង់ឡើងទៅគេងនៅលើអាគារហ្នឹងមកយប់ប៉ុន្តែខ្ញុំមិនដឹងថាពេលណាទើបខ្ញុំមានលទ្ធភាពទេដោយសារតែបច្ចុប្បន្ននេះគឺថារោគរាកខ្លាំងមែនតើបើកប្រាក់ខែមកចាយមិនគ្រប់ទេលុយ អូចាប់អត់ចាប់អត់ អត់ទេទេទូរស័ព្ទសុំលុយអ្នកចាស់ អញអស់និយាយមក ខ្ញុំសុំលុយអ្នកចាស់សុំលុយអ្នកទេយកមកចាយបន្ថែមហើយក្តីសម័យចង់ទៅគេងនៅលើអាគារអុកីដេតែពេលណាទើបអាចសម្រេចបានអើយកាន់តែវែងឆ្ងាយទៅទៀតហើយតោះតែមើលនំនឹងតិចមើលថាវាមិនទៅហើយយើងមកធ្វើការហូបបន្តិចទៅ OK ហូបក៏ញ៉ាំខ្ញុំមិនដឹងទេជាធម្មតាខ្ញុំហូបរហូត OK តោះបើកមើល នេះ2500រៀលអ្នកនរគ្នាមានអីសម្រាប់ខ្ញុំខ្ញុំគិតថាវាមិនជាថ្លៃក៏មិនជាថោកអីដែរព្រោះលុយ100 200ពិបាករកហើយគាត់ដើរលក់ក៏គាត់ត្រូវការលុយដែរមិនអញ្ចឹងអីតោះធ្វើការហូបនំនឹងតិចទៅដើម្បីអ្នកគ្នាមើលថាតើវាបែបម៉េចបែបម៉េចអញ្ចឹងណា មើលឯងនឹងអ្នក promote ខ្ញុំមិនមែនអ្នក promote ទេអ្នកគ្នាអត់មានកន្លែងដាក់កាមេរ៉ាបានត្រឹមត្រូវគឺមានតែកន្លែងនេះកន្លែងខ្ញុំដាក់អ្នកគ្នានេះកន្លែងនេះ ខ្ញុំគ្រប់ត្រូលលោកអើយលោកពេញទំហឹងហ្មងពេញទំហឹងហ្មង អានេះគឺជាស្តុកទឹកអញ្ចឹង OK ឥឡូវខ្ញុំធ្វើការស្រាយកស៊ូដាក់នេះសិនណានិយាយទៅខ្ញុំចូលចិត្តអានេះអ្នកគ្នាកាលពីខ្ញុំនៅជុំគ្នាជាមួយមិត្តភក្តិរបស់ខ្ញុំហើយខាងគ្រួសាររបស់គាត់ផ្ញើមកឲ្យគាត់អីចឹងណាដឹងតែមានអាហ្នឹងអីហើយច្រើនមែនតើគាត់យកមកច្រើនណាស់ម្ដងម្ដងសឹងបើយើងថ្លឹងទៅអាចចូល2គីឡូហើយ2គីឡូគាត់មើលអានេះវាមិនធ្ងន់អីទេអ្នកនរគ្នាវាស្រាលទេវាមិនមែនជារបស់ដែលធ្ងន់យើងដាក់ប៉ុណ្្នឹង1គីឡូអីទេអានេះថ្លឹងទៅប្រហែលជា10ក្រាមនេះមួយខាំនិយាយទូទៅទៅមួយខាំហើយយើងគិតមើលបើសិនជា1គីឡូប៉ុណ្ណា2គីឡូ3គីឡូគិតមើលនេះប៉ុណ្នេះអ្នកនរគ្នាហូបមួយអាទិត្យពីរអាទិត្យអស់លីងហើយគ្នា5 6នាក់ទេហើយពេលច្រើនខ្ញុំហូបច្រើនជាងគេខ្ញុំទទួលស្គាល់ហើយខ្ញុំប្រកែហូបណាប៉ុន្តែតាមប្រភេទនំដែរអញ្ចឹងណាតោះមកសាកភ្លក់ទាំងអស់គ្នាអ្នកគ្នានំខ្មែរយើងគាំទ្រផលិតផលខ្មែរអឺឆ្ងាញ់ប៉ុន្តែបើសិនជាផ្អែមជាងនឹងបន្តិចកាន់តែឆ្ងាញ់ហើយឥឡូវនេះវាអត់សូវស្រួយទេដោយសារប្រហែលជាយូរដែរអញ្ចឹងណាបើសិនជាទៅធ្វើឲ្យថ្មីថ្មីហើយជាវាអាចនឹងកាន់តែស្រួយជាងនឹងអញ្ចឹងរៀងស្ទើជ្រួយស្រួយបន្តិចហើយនឹងស្ទើផ្អែមបន្តិចអានេះសម្រាប់ខ្ញុំតែបើសម្រាប់អ្នកទាំងអស់គ្នាអាចនឹងល្មមក៏ថាបានដែរតោះកុំដានដងទៅណាឆ្ងាយពេកវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអស់គ្នាគាត់ជាវីដេអូកំសាន្តលេងអញ្ចឹងណាអឺវីដេអូខ្ញុំក៏ដល់ទីបញ្ចប់ដែរហើយបើសិនជាមានអ្នកទស្សនាមកដល់ចំណុចហ្នឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នាមិនចិត្តអាក្រក់ទេណាជួយ like follow ក៏ដូចជាជួយ subscribe channel ខ្ញុំម្នាក់មួយផងជាងជួបគ្នាជាមួយខ្ញុំសុភានៅវីដេអូក្រោយទៀតនិយាយតឡាន់ខ្ញុំអធិស្ឋានអ្នកគ្នា